អឺស្អាតដែរទេអូយស្អាតស្អាតដែរកខ្លាំងណាស្អាតណាស់ស្អាតណាស់មិនត្រឹមតែស្អាតទេនៅហានជៅនេះមិនអាចរកបានមនុស្សស្រីសស្អាតចានេះឡើយត្រូវហើយត្រូវហើយបើផ្ដែកគេធំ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 របស់គេចោលលើខាប់លឹងរបស់ខ្ញុំងាប់តាមលឹងទៅអូយគ្រាន់តែមើលមកភ្លាមខ្ញុំនេះបាក់រួមឆ្កើតឆ្កើតត្មងបាទអូននាងស្អាតស្អាតម្លឹងម្លឹងឥឡូវនិយាយថ្លៃប្រហែលទៅលោកអើយឆាប់សិនកាត់ថ្លៃបោះអេមិនក្បាក់មុខប្រយុទ្ធស្អីតែបាក់មុខខ្ញុំមើលទៀតកុំអីកុំអីខ្ញុំមើលតែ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 ខ្ញុំមើលអើមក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 ពួកលោកថែម្ដងមួយតម្លឹងពីរតម្លឹងតើមានន័យដែរទេខ្ញុំបានចំណាយប្រាក់ច្រើនទៅលើខ្លួនរបស់គេណាមិញមីពេលនេះជាពេលអីទៅហើយមិញស្មាត់តែពួកយើងមានប្រាក់ច្រើនណាស់ទៅហ៎ខ្ញុំមកផឹកហាងមិញរាល់ថ្ងៃចងការប្រាក់គេយកមកផឹកទេឥឡូវចាស់ខ្ញុំឲ្យ5តម្លឹងទៅចុះអូយលបងឲ្យចាស់តម្លឹងការប្រាប់ទេលោកអូយចុះដល់តម្លឹងហ៎ប្រាប់តម្លឹងអីយកឲ្យ20តម្លឹងម៉ែ20តម្លឹងចន់ណាចន់ទៅ20តម្លឹងលោកឈៀនម៉ាស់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 អាយ៉ាម៉ាស់ជើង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 សម្រាច់បានគាត់ប្រោយប៉ាបៀងប៉ាបៀងប៉ាបៀងអសិលអីយ៉ាអាប៉ាបៀងដល់ពោះហប់អញតែតែអីបាត់ប្រាក់មកពីណាម៉េចនេះមានមនុស្សចិត្តល្អម្នាក់ខឹងខ្ញុំក៏អស់ណាស់ហាត់នេះគេក៏ខ្ញុំតែអពូពៀវហប់បន្ទោលទេពូពៀវហប់មិនចូលទេឯងហប់ទៅពូពៀវពូមិននឹងឯងហប់មិនហប់ទៅពូឆាប់ហប់របស់នេះតែបែបនេះពូនឹងបានធូរបន្តិចហើយមិញនេះខ្ញុំលឺថានៅខាងក្រៅក្រុងមានវិហារតូចមួយពេលធម្មតាគ្មានអ្នកណានៅទេដល់ពេលនោះពូយើងអាចទៅទីនោះរងចាំបងឆុងប៉ាមកហើយឆុងប៉ាអីទៅមើលទៅពូចាំមិនបានទេណាពូពៀវពូឆាប់ហូបតែពូហូបរបស់នេះរួចនឹងជាហើយពូមិនហូបទេឯងហូបចុះពូពៀវខ្ញុំសុំវ៉ាពូពូឆាប់ហូបរបស់នេះតែខ្ញុំសុំវ៉ាពូនាងឈួរដែរនាងបបអីទៅខ្ញុំបបឯងឯងហូបរបស់នេះទៅឯងហូបទៅក្នុងលោកនេះគឺឯងល្ងង់ជាងគេហើយពូពៀវពូហប់នំប៉ាងនេះរួចហើយបន្តិចទៀតចាំខ្ញុំរកវិធីទៅរកអាហារផ្សេងទៀតដល់ពេលនោះពួកយើងនឹងមានអាហារហប់ទៀតហើយពូមិនបាច់បារម្ភពីខ្ញុំនោះទេល្អពូពៀវហូបអឺ
ពៀងពូពៀងពូយ៉ាងម៉េចនឹងពូយ៉ាងម៉េចនឹងពូពៀងពូពៀងជួយផងជួយផងសំពលលោកជួយផងជួយខ្ញុំផងជួយផងជួយផងណានាងថាគាត់កាត់អីនឹងជួយខ្ញុំផងសំពលលោកជួយផងជួយពូរបស់ខ្ញុំផងខ្ញុំជាគ្រូពេទ្យឲ្យខ្ញុំជួយពិនិត្យមើលគ្រូពេទ្យជួយមើលគីផលទៅណែគេគួរតែធ្លាប់ត្រូវរបួសក្នុងសុខភាពទុនខ្សោយថែមទាំងត្រូវខ្យល់ត្រជាក់ទៀតអាការៈធ្ងន់ធ្ងរណាស់លោកគ្រូប៉ែតតែអាចសង្គ្រោះបានទេនោះលោកគ្រូប៉ែតលោកនិយាយថាគាត់សង្គ្រោះមិនបានទេសំបានលោកសំលឹកជួយគាត់ផងសំបានលោកជួយគាត់ផងជំងឺនេះមិនមែនសង្គ្រោះមិនបានទេប៉ុន្តែពិបាកបន្តិចតែឲ្យតែមានប្រាក់គួរតែអាចសាកល្បងបានដែរប្រាក់ឯងត្រូវការប្រាក់ប្រហែលតែរបស់គេធ្ងន់ធ្ងរថែមទាំងត្រូវខ្យល់ត្រជាក់ទៀតមើលទៅគឺត្រូវការប្រាក់ប្រមាណដំឡើងណានាងមើលទៅរូបរាងនេះគ្មានប្រាក់អ្វីទេខ្ញុំណានាងនាងឲ្យគេដេកទីនេះក៏មិនមែនជាមជ្ឈបាយដែរនៅខាងមុខនេះមានវិហារម្ចាស់ក្រុងមួយប្រជាអតិការនៃទីនោះជាមនុស្សល្អយល់ល្អនឹងនាំគេទៅទ្រូចុះអស់កូនលោកអស់កូនពួកលោកហើយគិតយ៉ាងម៉េចនៅអាចចង្រៃពីអ្នកនោះនិយាយថាមេបននោះជួយរកមនុស្សម្នាក់ខ្ញុំហើយបាទមនុស្សម្នាក់នេះជាអ្នកហាត់ក្បាច់គុនចាក់ក្បាច់គុនម្នាក់អញ្ចឹងបាទខ្ញុំអាយ៉ាបាទខ្ញុំមិនបានទេនោះខ្ញុំបញ្ច្រកគេឲ្យស្វឹងសិនចុះបន្តមកចាំសាវយ៉ាវយ៉ាវសាវយ៉ាវយ៉ាវអ្នកណានឹងអ្នកណាអីទៅក្រែងនាងនិយាយថាដាំថ្នាំម៉េចខ្ញុំប្រកាសជាសួរនាងដាំថ្នាំមួយណាហើយពូកែលេងសើចមែនហ៎ក្រែងអញមិនចូលចិត្តមូតានទេអញ្ចឹងខ្ញុំនឹងហៅអញថាសាវយ៉ាវយ៉ាវអញចូលចិត្តឈ្មោះមួយណាគឺហៅមួយនោះចុះណាមិញមិញមិនដែលរៀនសូត្រមិនចេះអក្សរទេនាងមកធ្វើអីទៀតហើយខ្ញុំបាននាំមនុស្សម្នាក់មកឲ្យនាងណាតែនតែនតែនអ្នកទាំងពីរអាយ៉ាអ្នកទាំងពីរមើលមុខគ្នាទៅមកបែបនេះគឺសម្រាប់ហើយសម្រាប់ហើយសម្រាប់ហើយនេះជាមនុស្សដែលនាងរកមកឯងប្រកាសណាអ្នកមើលចុះលោកម្ចាស់ឈៀនមាននៅរូបរាងសង្ហាស្រស់ស្អាតខ្លាំងណាស់ខ្ញុំប្រាប់នាងចុះអ្វីក៏គាត់ខ្វះដែរតែមិនខ្វះប្រាក់ទេតើត្រូវទេបំរើបានល្អអត់ទេមិញមិញណែខ្ញុំសួរលោកលោកអាយុប៉ុន្មានហើយខ្ញុំ10នឹងនិយាយស្រួលមើលតែតើនឹងអាយុប្រហែលហើយ18អញ្ចឹងខ្ញុំនៅមិនទាន់ចាប់កំណើតនោះទេនឹងនិយាយត្រង់មកខ្ញុំនិយាយតាមត្រង់ហើយបើនេះខ្ញុំនិយាយថា10 10នឹង10គឺ10 10 18
18នឹងឯងដាប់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 អាណុក68ឯងហេតាពុតទៅនៅតែ18តដែលហ្នឹងហាត់អីតែខ្ញុំទុក50ក្នុងវិហារបព្វបរោះក្នុងផ្ទះហើយថ្ងៃនេះគឺមិនចូលមកទេមានន័យថាម៉េចតែខ្ញុំចង់និយាយថាផ្លូវចិត្តរបស់ខ្ញុំនឹង18គឺតែប៉ុណ្្នឹងទេផ្លូវចិត្ត18ហ៎លោកក៏មិនឆ្លកកញ្ចក់មើលដែរលោកមានអាយុ80អាចធ្វើជាលោកកាចាំបានហើយអាកញ្ចក់ព្រានរីថោកទាបឯងនេះមិនចេះខ្មាស់គេទេអាកញ្ចក់ព្រានខ្ញុំចូលចិត្តឲ្យនាងសាសងគ្នាបែបហ្នឹងអ្នកណាសាសងជាមួយលោកតែនាងមើលចុះមើលចុះអូយនាងបើកភ្នែកភ្លាមហ៎អូយអ្នកដៃទឹកពីរនាងយកទៅច្រត់ចកេះចឹកអូយចេញរៀងស្អាតស្អាតខ្លាក់ណាស់ធ្វើឲ្យខ្ញុំចូលចិត្តនាងមែនតែនត្បងឲ្យនេះលោកលោកមិនមែនថោកទាបធម្មតានោះទេអញ្ចឹងបែបនេះលោកចង់ចិត្តទេហ៎បត្រាប់ទៅចូលចិត្តទេនាងដែរលឺដែរទេវៃគឺខ្នាញ់ជេគឺស្រឡាញ់ហើយជេគឺស្រឡាញ់ហ៎អញ្ចឹងលោកគឺមានន័យថាម៉េចនេះខ្ញុំស្ដីឲ្យលោកលោកសប្បាយចិត្តណាស់មែនទេអេល្អសាក់ម្ដងទៀតសាក់ម្ដងទៀតសិនអូយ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 មិនមានលោកសប្បាយចិត្តទេនាងនាងនាងវៃខ្ញុំហ៎ខ្ញុំវៃលោកតែយ៉ាងម៉េចល្អវាយបានល្អខ្ញុំចូលចិត្តដាស់នាងអើយខ្ញុំចូលចិត្តដាស់បកខាត់អីអូយស្មានថាខ្ញុំខ្លាចលោកហ៎យ៉ាងម៉េចពេលនេះលោកសប្បាយចិត្តដែរទេសប្បាយចិត្តតាហើយតានាងសប្បាយចិត្តខ្ញុំក៏សប្បាយចិត្តដូចតានាងចឹងដែរហ្នឹងហ៎មែនហើយសប្បាយចិត្តដែរពេលនេះលោកមិនសប្បាយចិត្តទៀតទេហ៎អូយលោកមិនសប្បាយចិត្តទៀតមែនទេខ្ញុំចូលចិត្តចូលចិត្តណាចូលចិត្តទៀតណាអាខ្លាំងកញ្ចាស់ចង្រៃឯនេះចូលចិត្តណាចូលចិត្តទៀតដែរទេចូលចិត្តណាចូលចិត្តទៀតណាខ្ញុំអញយកចូលចឹងចូលចិត្តណាវាយយកឲ្យស្លាប់វាយយកឲ្យស្លាប់វាយយកឲ្យស្លាប់ហើយវាយយកឲ្យស្លាប់វាយឲ្យស្លាប់វាយឲ្យស្លាប់វាយឲ្យស្លាប់ចាំបាយលោកឲ្យស្លាប់បាយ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 ឲ្យស្លាប់ហើយកូអខាំងណាស់ហើយហត់ខ្លាំងណាស់ស្មានមិនដឹងថាណែមានមនុស្សចូលចិត្តបែបនេះទៀតសោះណែលោកចូលចិត្តដែរទេខ្ញុំសួរលោកលោកនិយាយតែហ៎មិនកលែងកំរាក់អញ្ចឹងណែមិនមែនស្លាប់បាត់ហើយទេដឹងកំខ្វល់ថាគេស្លាប់ឬរស់អីខ្ញុំរត់សិនពួកលោកតាំងពីចង់រត់ទេមិញមិញដឹងហើយថានាងចង់រត់ឲ្យពួកជើងចាំនៅមាត់ទ្វារដាក់នាងក្រៃនេះនិយាយថាមិនទទួលភ្ញៀវទេអីស្ដាប់សំឡេងដានាងនឹងតាកចាស់នេះឮខ្លាំងគួរសមអូលាក់ជ្រៅមិនបញ្ចេញមែនទេលាក់ជ្រៅមិនបញ្ចេញខ្ញុំមើលតាកចាស់នោះលេងស្នៀតអ្វីទៅយ៉ាមិនមើលស្អីមើលស្អីខ្ញុំចូលចិត្តអ្វីដែលខុសពីគេអានោះមើលអេទៅដាក់សុនណាមិនស្រួលទេលោកម្ចាស់ឈៀនលេងកំរើកហើយ
ដាច់ខ្យល់លាន់ហ្នឹងមកហើយដល់តែសុបាយបោកអត់ទេអត់ទេអញទៅហៅមិញមីមកឆាប់ឡើងទៅហៅគាត់កំរុតកំរុតចំណាយយកកំរុតកំរុតអាចអួយអាចអួយអើខ្ញុំឆ្ងល់ណាស់អ៊ូអមឡែលោកចាឈៀនលែងកំរើកហើយអនាងហាក្រនបើមែនលើកមកចាស់ឈៀនអេនេះកំរត់អាធំយ៉ាងនេះហើយនៅលេងបាត់ពូនទៀតណាខ្មាស់អៀនណាលើកមកចាស់ឈៀនអាយ៉ាលោកម្ចាស់ឈៀនលោកខូចយ៉ាងនេះម្ដាយលោកដឹងដែរទេលោកម្ចាស់ឈៀនលោកម្ចាស់ឈៀនអឺមានមនុស្សស្លាប់ហើយមិញម៉ាយ៉ាគេមិនទាន់ស្លាប់ទេភ្នែកនៅកំរើកនៅឡើយទេតែត្រូវគេវាយដូចជាក្បាលជ្រូកទៅហើយមើលចុះមើលចុះហើយមិនទាន់ស្លាប់ទេគេចំណាញ់ខ្ញុំហ៎គិតច្រើនពេកហើយអាយអាយអាយហើយហើយនេះមិនមែនការសាសងគ្នាទេគឺវាយខ្ញុំឲ្យងាប់តែម្ដងហ្នឹងអើយខ្ញុំនៅចូលផ្លឹកអីទីទៅគ្នាលោកម្ចាស់ឈៀនឡើងមកល្អហើយលោកម្ចាស់ឈៀនអើមិនក៏លោកទៅជាបែបនេះចឹងទៅវិញមកខ្ញុំគ្រាលោកឡើងមកចុងបាឯងគឺមានន័យថាចង់រំសាយបងប្អូននៅក្នុងជំរំចៅលីប្របាទទេប្របាទទេបើរំសាយហើយនោះពួកយើងទៅណាទៅបាទបាទពួកយើងមិនទម្លាប់ទៅហើយបើរំសាយនេះធ្វើយ៉ាងម៉េចទៅបាទបាទបាទមែនហើយពួកយើងនៅជាមួយគ្នាមិនងាយស្រួលទេថារំសាយក៏រំសាយខ្ញុំមិនដាច់ចិត្តទេខ្ញុំមិនទៅទេពួកយើងមិនទៅដាច់ចិត្តទេពួកយើងមិនទៅទេទីនេះជាផ្ទះរបស់ពួកយើងពួកយើងមិនទៅទេពួកយើងមិនទៅទៅកន្លែងនេះស្រួលទៅហើយនោះពួកយើងទៅទេដាច់ខាតពួកយើងមិនទៅពួកយើងមិនទៅខាតពួកយើងមិនទៅពួកយើងមិនទៅបាទអើយអារម្មណ៍របស់អ្នកទាំងគ្នាពិតជាយល់ចំណាអ្នកទាំងគ្នានៅជាមួយគ្នាយូរហើយក៏ស្រាប់តែបែកគ្នាប្រកាសជាមិនដាច់ចិត្តនោះទេប៉ុន្តែពេលនេះអ្នកទាំងគ្នាមិនមែនជាចង់ព្រៃទេហើយក៏មិនអាចពឹងទៅលើការប្លន់រស់នៅបានដែរមនុស្សជាច្រើនយ៉ាងនេះគួរតែរកច្រកចេញមួយហើយចិញ្ចឹមជីវិតដល់ខ្លួនឯងនាំគ្នានៅក្នុងជំរំថ្ងៃក្រោយរស់នៅយ៉ាងម៉េចទៅឆងប៉ាខ្ញុំបែរជាយល់ថាទាំងអស់គ្នាក៏តែនៅបន្តត្រត្រត្រយុបល់របស់មុខអ៊ីងគឺល្អណាស់ស្ដាប់តាមមុខអ៊ីងទៅអីតែតាហើយឯងស្ដាប់គេនិយាយសិនទៅលាក់ត្រូវហើយនាងនិយាយទៅពេលនេះឆិនយលៀងបានប្រមូលយកកងតបប៉ាអ៊ីទៅរបស់ខ្ញុំទៅអស់ហើយមិនត្រឹមតែធ្វើជាសត្រូវរបស់ប៉ាឈុកសាននិងរាជការទេរដ្ឋតែចង់សម្រាប់លោកថែមទៀតបើពេលនេះលោកគ្មានអំណាចរបស់ខ្លួនឯងទេនោះនៅក្នុងសម័យសង្គ្រាមមួយនេះពីបាក់នឹងសម្រាប់ចិច្ចការណាយ៉ាងណាលោកតាប់ជាអធិរាជប៉ិនមួយអ៊ីងនាងដឹងតែថាខ្ញុំមិនខ្វល់ថាខ្លួនឯងជាអធិរាជឬក៏មានអំណាចអ្វីនោះទេខ្ញុំគ្រាន់តែចង់ឲ្យអ្នកទាំងអស់គ្នារួមនៅស្រួលខ្ញុំបើកចយល់ថាសម្ដេចមួយអ៊ីងសំហេតផលពេលនេះអ្នកក្លាហានក្រោឈរគ្រប់ទិសទីមនុស្សដែលមានអំណាចសុទ្ធតែកាន់ទឹកដីមួយកន្លែងបង្កើតទ័ពដោយខ្លួនឯងថ្ងៃក្រោយបើរាជការពីនេះអ្នកក្លាហានទាំងនេះគឺនឹងប្រយុទ្ធដើម្បីរាជបល្ល័ង្កធ្វើឲ្យប្រជារាស្ត្ររងទុក្ខវេទនាពេលនេះវិធីតែមួយគត់ដែលអាចជៀសផុតពីសង្គ្រាមបាន
គឺឯងជាអ្នកជាអ្នកក្លាហានទៅហើយឡើងសោយរេចដល់ខ្លួនឯងទៅធ្វើបែបនេះឯងគួរតែអភិវឌ្ឍអំណាចខ្លួនឯងតែមិនមែនត្រូវរំសាយបពពួកនោះទេពេលនេះគឺយើងត្រូវតែខំទាំងអស់គ្នាឡើងត្រូវហើយត្រូវពួកយើងប្រឹងប្រែងយកតែជាមួយនឹងអធិរាជពិតកុំរំសាយបាត់ទេកុំរំសាយពួកយើងគាត់និយាយទៅបែរហើយរំសាយពួកយើងបាយពួកយើងអើយលបងពេលដែលពួកយើងលេងជាមួយគ្នាតាំងពីតូចមកបងគឺមនុស្សជាមិត្តភក្តិផ្សេងទៀតទេមិនត្រង់តែមានកម្រិតលើគេជាអ្នកដឹកនាំរបស់ពួកយើងទៀតផងពួកយើងប្រុសស្ដាប់តាមសម្ដីលបងនេះគឺបញ្ជាក់ថាលបងជាអ្នកដឹកនាំដ៏អស្ចារ្យម្នាក់ហេតុអីគឺលបងជាអន្តរាជពិតហើយលោកម្ចាស់របស់ខ្ញុំទទួលបញ្ជាមកជួយអន្តរាជពេលនេះមេតបទាំង5បានបង្ហាញខ្លួន3នាក់ទៅហើយឃើញថាឯងគឺជាអន្តរាជពិតបើសិនជាឯងបដិសេធនោះឲ្យមនុស្សដូចជាឈិនចូលលៀងធ្វើជាស្ដេចមើលទៅក្រៅមេឃប្រកាសជាចលាចលហើយត្រូវម្យ៉ាងទៀតខ្ញុំបង្កើតជំរំមួយនេះឡើងរកបានបងប្អូនទាំងអស់នេះពិតជាមិនងាយស្រួលពួកយើងសុទ្ធតែបានទុកទីនេះជាផ្ទះរបស់ខ្លួនឯងឯងជាអធិរាជពួកយើងព្រមស្ដាប់បញ្ជារបស់ឯងខ្ញុំគិតថាយល់ល្អពួកយើងកុំរំសាយបងប្អូនអីគឺយកទីនេះធ្វើជាមូលដ្ឋានបន្ទាប់មកពួកយើងក៏គ្រប់គ្រងទឹកដីមួយតំបន់ប្រមូលផ្ដុំកងទ័ពបង្កើតទៅជាកងកម្លាំងមួយដើម្បីវាយយកទឹកដីទៅនេះត្រូវហើយត្រូវហើយវាយយកទឹកដីវាយយកទឹកដីត្រូវហើយត្រូវហើយចុងប៉ាមិនអាចធ្វើឲ្យពួកគេមានការអត់សង្ឃឹមទេណាត្រូវហើយត្រូវហើយបើរីបើរីអត់រីបើរីអត់រីបើរីបើរីអត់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 រីបើរីជួយពួកយើងផងទៅអត់រីបើរីអត់រីបើរីអត់ទេជួយយុផតទៅអត់ទេពុតអត់ប្រាសាយបាត់ទេអត់ទេពុតបានចឹងពួកជើងមិនរំសាយនោះទេល្អហើយល្អហើយល្អហើយយើងបានរស់នៅល្អណាស់ល្អហើយល្អណាស់ចាប់ពីថ្ងៃនេះតទៅនេះជាផ្ទះរបស់ពួកជើងល្អបែរល្អល្អល្អតែខ្ញុំត្រូវនិយាយជាមុនណាពួកជើងមិនអាចធ្វើរឿងអមនុស្សធម៌នោះទេចាណាមិនត្រូវប្លន់យកទ្រព្យសម្បត្តិរបស់ប្រជារាស្ត្រនោះទេម្យ៉ាងទៀតពួកជើងគឺមានតែធ្វើការកសិកម្មខំដាំដុះដល់ខ្លួនឯងផ្ដល់ភាពស្កប់ស្កល់ដល់ខ្លួនឯងសាងសង់នៅទីនេះឲ្យបានល្អរស់នៅបានស្រួលពួកយើងស្ដាប់តាមលោកម្ចាស់បាទពួកយើងស្ដាប់តាមលោកម្ចាស់ស្ដាប់តាមលោកម្ចាស់អញ្ចឹងប្រហែលថ្ងៃនេះខ្ញុំប្រកាសជាទៅហាន់ជើរោគសញ្ញាចាំពេលដែលរកពួកពូជីវឲ្យនឹងសេអ៊ីងឃើញហើយនោះខ្ញុំនឹងត្រឡប់មកវិញចុងប៉ាខ្ញុំទៅជាមួយឯងដែរបាទណាបងខ្ញុំទៅជាមួយដែរចុងប៉ាសេនាប្រមុខគុកសិង្ហដែលនៅហានជើនោះគឺជាមនុស្សឆ្លូតបូតមានចិត្តមេត្តាករណាណាស់តរោសាច់ញាតិនៃហានជើបើមានឱកាសឯងអាចជួបជុំមួយគេដែរណាលោកគឺមានន័យថាថ្ងៃក្រោយពួកជើងរួមដៃគ្នាបានតើពិតមែនដែរទីមែនហើយពេលនេះរាជការបានដឹងថាឯងជាអធិរាជពិតទៅហើយច្បាស់ជារកគ្រប់វិធីធ្វើបាបឯងសេនាប្រមុខគុកម្នាក់នោះបានបង្កើតទ័ពប្រឆាំងនឹងរាជការជាច្រើនដងព្រមទាំងយកឈ្នះកងទ័ពទៀតបើឯងរួមដៃជាមួយនឹងសេនាប្រមុខគោបាននោះអញ្ចឹងលើកទ័ពវាយលោកស្ដេចយានគឺនៅមិនយូរប្រហែលទៀតទេឡោះអញ្ចឹងស្ដាប់តាមលោកលាវទៅហៅចែកលើកនេះខ្ញុំប្រកាសជួបនឹងសេនាប្រមុខគោឆុងប៉ាពួកឯងទៅរកសាច់ញាតិក៏មិនបាច់ទៅមនុស្សច្រើនពេកដែរមានតាហើយហើយនឹងທາງហើកំដៅឯងហើយខ្ញុំក៏ឆ្លៀតឱកាសនេះទៅតាមរកមេទ័ពខ្លាពីអ្នកទៀតមុនពេលទៅពួកឯងទៅដល់ហានជើ
ខ្ញុំចង់បរៀនក្បាច់គុនខ្លះដល់ពួកឯងដើម្បីពួកឯងទុកការពារខ្លួនណាលោកលាវសូមលោកថែរក្សាខ្លួនផងលោកពូអ្នកមីងមនុស្សចិត្តល្អទាំងអស់គ្នាសំពួតលោកឲ្យប្រាក់ខ្ញុំបន្តិចបន្តួចជួយលោកពូខ្ញុំផងទៅខ្ញុំព្រមធ្វើជាអ្នកបម្រើឲ្យពួកលោកមួយឆ្នាំខ្ញុំប្រកាសជាខំប្រឹងធ្វើការសងគុណរបស់លោកវិញខ្ញុំសូមបងជួយលោកពូខ្ញុំផងទៅខ្ញុំសូមបងពីពីសក្រេមជីវិតរបស់ពូយើងសិតតែមានបញ្ហាមានប្រាក់បោពីណាទិញអ្នកបម្រើទៅនាងអើយមែនហើយនាងគួរតែរកវិធីផ្សេងទៀតជួយលោកពូនាងទៅអើបែរទៅយើងទៅយើងមានប្រាក់ទេតតតតតសំបងពួកលោកទៅខ្ញុំសូមបងខ្ញុំសូមបងសំបងទេវតាអើយហេតុអីក៏គ្មានអ្នកណាប្រំជួយខ្ញុំសោះអញ្ចឹងអ្នកណាថាគ្មានមនុស្សជួយនាងអ៊ីសូងម៉ែពួកនាងនាងឈ្មោះតាខ្ញុំឈ្មោះម៉ាសៀវអ៊ីងសំពុតនាងជួយលពូខ្ញុំផងតាលពូខ្ញុំក៏ត្រូវរបស់ធនណាឆ្នាំដាប់ជាបាររបស់មានតែប៉ៅស៊ីងថាងតែទៅមានលក់ខ្ញុំសំបោះខ្ញុំព្រមធ្វើជាអ្នកបំរើមើលថែអ្នកទាំងពីរបំរើអ្នកទាំងពីរគ្រាន់តែសុំឲ្យអ្នកទាំងពីរជួយដល់លពូខ្ញុំផងតែបានទេម៉ែគេប្រតែជួយពូគេទៅលក់ខ្លួនធ្វើជាអ្នកបំរើខ្ញុំមើលតែអ្នកនាងម្នាក់នេះគួរអាណិតណាម៉ែជួយគេផងតែអ៊ីសូងពេលនេះសម័យសង្គ្រាមជីវិតអ្នកណាមិនលំបាកទេមនុស្សស្រីដូចជាគេនេះមានច្រើនណាស់ឯងឲ្យម៉ែជួយយ៉ាងម៉េចបានទៅលោកស្រីលោកស្រីខ្ញុំសំបោជួយខ្ញុំផងទៅខ្ញុំប្រំធ្វើជាអ្នកបំរើលោកស្រីជារៀងរហូតសំលោកស្រីជួយលោកពូខ្ញុំផងទៅម៉ែក្រែងពេលនេះក្បែរខ្លួនម៉ែខ្វះអ្នកបំរើម្នាក់អេខ្ញុំមើលតែអ្នកនាងម្នាក់នេះមានរូបរាងឆ្លាតណាស់គេប្រកាសជាអាចមើលថែម៉ែបានល្អម៉ែទទួលយកទៅម៉ែមើលទៅនាងដូចជាឆ្លាតខ្លាំងណាស់អ្នកនាងដៃជើងនាងរហ័សរហួនទេរហ័សរហ័សអ្នកស្រីអ្វីក៏ខ្ញុំព្រមធ្វើដែរខ្ញុំព្រមធ្វើគ្រប់យ៉ាងអ្នកស្រីអញ្ចឹងចេះចុះខ្ញុំមើលទៅនាងមានចិត្តកតញ្ញូណាពួកយើងជួបគ្នានៅទីនេះក៏ទុកថាជានិស័យដែរចុះឯណាលោកពូរបស់នាងពេលនេះខ្ញុំអាចផ្ញើគាត់នៅក្នុងវិហារម្ចាស់ក្រុងសិនតើសិញខាងរបស់វិហារម្ចាស់ក្រុងខ្ញុំស្គាល់ច្បាស់ណាស់អញ្ចឹងចុះឯងនាំគេទៅព្យាបាលសិនតើចាំពេលព្យាបាលរួចហើយចាំគិតទៀតល្អយ៉ាងណាក៏ខ្ញុំគ្មានការធ្វើដែរអញ្ចឹងខ្ញុំតែជាមួយគេចុះខ្ញុំទៅប៉ាសិញថាងអញ្ចឹងគ្រូប៉ែនាំគេទៅមើលលពូនាងអរគុណលោកស្រីអរគុណអ្នកនាងបានហើយបានហើយក្រោកឡើងមកម៉ាកំខ្លាញ់អីម៉ែម៉ែឆាប់មកចុះម៉ែសិអ៊ីងមកដល់ហើយសំក្រឹបលោកស្រីកំគូសំអីអរគុណលោកស្រីអរគុណអ្នកនាងមកសំអីបកំតបានជួបសប្បុរសជនដូចអ្នកទាំងពីរមកតែជំងឺរបស់លោកពូខ្ញុំមិនអាចព្យាបាលបាននោះទេគុណបំណាច់របស់អ្នកទាំងពីរខ្ញុំពិតជាគ្មានអ្វីតបស្នងទេខ្ញុំព្រមធ្វើជាអ្នកបំរើនៅទីនេះបំរើលោកស្រីនិងអ្នកនាងបានល្អខ្ញុំសូមថ្វាយបង្គំដល់អ្នកទាំងពីរអរគុណលោកស្រីអរគុណលោកស្រីអរគុណលោកស្រីអរគុណបានហើយបានហើយសៀវអ៊ីងឆាប់ក្រោកឡើងមកអញ
ឆាប់ថ្វាយបង្គំទៅខ្ញុំមើលអញដល់វិលមកអស់ហើយជួយគេជាភាពរីករាយគឺជាការគួរណាស់ថែមទាំងអញកតញ្ញូយ៉ាងនេះទៀតខ្ញុំនឹងមកឃើញហើយរំភើបចិត្តណាស់អញឆាប់គួរសំទៀតទៅមែនហើយការជួយមនុស្សគឺជាការគួរណាស់ពេលនេះជាសម័យសង្គ្រាមនៅក្រោមការដឹកនាំរបស់ស្ដេចស៊ុនប្រជារាស្ត្រសិតតហូបមិនឆ្អែតស្លៀកពាក់មិនកក់ក្ដៅហេតុនេះហើយលោកម្ចាស់យើងបានទូន្មានពួកយើងថាត្រូវជួយដល់មនុស្សដែលត្រូវការឲ្យជួយទាំងនោះលោកម្ចាស់ខ្ញុំនៅខាងក្រៅប្រឆាំងនឹងរាជការនៅឡើយទេខ្ញុំគិតថាប្រកាសជាអាចធ្វើឲ្យប្រជារាស្ត្រនៅបានសុខសប្បាយកុំឲ្យពួកគេរងទុក្ខវេទនាទៀតទាំងនេះក៏ជាគោលការណ៍ធ្វើការរបស់សំណាក់គូយើងដែរសំណាក់គូអេត្រៃហើយពួកខ្ញុំគឺជាគូជីសិញគាត់គឺជាមេតបធំរបស់ហាងចៅយើងមែនហើយស្មានមិនដឹងថាខ្ញុំចូលមកក្នុងសំណាក់គូនេះដោយចៃដន្យសោះអញ្ចឹងខ្ញុំត្រូវប្រាប់លោកស្រីគូថាពួកខ្ញុំនឹងស្នាប្រមុខគូជាមិត្តចាស់ដែរទេតែពេលនេះកំពុងតែទទួលគុណពីពួកគេជួយពុះពៀវបានហើយបើខ្ញុំរំលឹកពួកគាត់អាចយល់ថាខ្ញុំចង់ឆុងតាំងត្រកូលអភិជនដែរទេនេះសេអ៊ីងអញស្លៀកកានេះហើយពិតជាស្អាតណាស់អរគុណអ្នកនាងត្រូវហើយមកនេះនៅតែបាយហូបអីបន្តិចហើយពេលនេះយ៉ាងម៉េចដែរមានយល់ថាសុខភាពបានធូរខ្លះទេខ្ញុំបច្ចុប្បន្នធូរច្រើនហើយអ្នកនាងគូអរគុណអ្នកនាងបើខ្ញុំនឹងលោកពូមិនបានជួបអ្នកនាងនឹងលោកស្រីទេមិនដឹងថាគួរធ្វើយ៉ាងម៉េចនោះទេគុណបំណាច់របស់អ្នកទាំងពីរខ្ញុំពិតជាគ្មានអ្វីតបស្នងវិញទេបានហើយសៀវអ៊ីងអញឆាប់អរគុណទៀតតែអញបាននិយាយច្រើនដងណាស់ហើយបើឯងពិតជាចង់អរគុណមែននោះអញ្ចឹងមើលថាមកខ្ញុំមិនបានល្អតែគឺជាការអរគុណដ៏ល្អហើយខ្ញុំប្រកាសជាខំប្រឹងមើលថែលោកស្រីឲ្យបានល្អបានហើយហេនោះជាអ្វីតែអឺគ្មានអីទេសៀវអ៊ីងប្រហែលជាចៃដន្យមានមនុស្សឆ្លងកាត់ហើយត្រៃហើយអញឆាប់យករបស់តើឲ្យលោកពូអញទៅឲ្យគាត់បំពេញសុខភាពឲ្យល្អខ្ញុំនៅមានការងារទៀតមិនបានកំដរអញទេអ្នកនាងគូបើអ្នកនាងមានការអីនោះគឺតែធ្វើចុះខ្ញុំស្គាល់ផ្លូវមិនបាច់ឲ្យអ្នកនាងកំដរទេអញ្ចឹងខ្ញុំលាហើយល្អតាមផ្លូវប្រយ័ត្នផងណាសីតាសីតាសីតាអីសួងសីតាអីសួងសីតាអីសួងឆាប់ណាស់ឆាប់ចុះទៅមកណាស់ទៅអីសួងសីតាអ៊ីសុងបងនឹកអូនណាខ្ញុំក៏អញ្ចឹងដែរអ៊ីសុងអូនយ៉ាងម៉េចហ្នឹងបងនិយាយថានឹកខ្ញុំរហូតប៉ុន្តែពួកយើងស្រឡាញ់គ្នាជាងមួយឆ្នាំហើយឬមួយជួបគ្នាលើកណាក៏ត្រូវលាក់លៀមបែបនេះដែរអ៊ីសុងបងក៏ម្លាក់បងជាមួយអូនដែរបងស្រឡាញ់អូនបងចង់នៅជាមួយអូនរាល់ថ្ងៃបងនៅចង់រៀបការជាមួយនឹងអូនទៀតផងណាអញ្ចឹងគឺតែសំស្ដែងតំណឹងពីពុកខ្ញុំតែអញ្ចឹងមិនហ្នឹង
ក្រែងមែននេះបងនិយាយថាចង់នៅជាមួយខ្ញុំរាល់ថ្ងៃចង់រៀបការជាមួយខ្ញុំមែនមកតែរូបរាងបងពេលនេះឬមួយអ្វីដែលបងនិយាយមែននេះគឺកុហកខ្ញុំទេទីសួងមិនដល់បងកុហកអូនបានទៅបងនិយាយសត្វការពិតណាអញ្ចឹងហេតុអីខ្ញុំនិយាយថាឲ្យបងទៅស្ដេចទៅដឹងពីពុកខ្ញុំភ្លាមបងធ្វើដូចជាពិបាកណាស់អញ្ចឹងទីសួងបងមិនមែនមិនចង់ទៅស្ដីតែនឹងអូនទេអូនដឹងហើយបងប្រុសពីអ្នករបស់អូនគាត់ស្អប់បងខ្លាំងណាស់ពួកគេនិយាយអាក្រក់ពីបងនៅចំពោះមុខអូនរាល់ថ្ងៃទៀតហើយនេះពុកអូនមិនចូលចិត្តបងទេគាត់មិនចង់ឲ្យពួកយើងទៅពីអ្នកនៅជាមួយគ្នាបើពេលនេះបងទៅស្ដីតែនឹងអូននោះគាត់ប្រកាន់ជាមិនព្រមទេណាបងមិនតន់តសាក់មើលផងមិនក៏ដឹងថាមិនបានអញ្ចឹងបងសីតាខ្ញុំដឹងថាបងប្រាប់ទាំងពីរអ្នករបស់ខ្ញុំនិយាយអាក្រក់ពីបងនៅចំពោះមុខពុកម៉ែខ្ញុំច្រើនណាស់តែពេលនេះពុកម៉ែខ្ញុំមិនតន់ស្គាល់បងនោះទេអាចតែបងព្រមទៅប្រជុំមុខនឹងជាមួយនឹងពួកគាត់នោះអាចពួកគាត់ដឹងថាបងខុសពីអ្វីដែលបងប្រាប់ខ្ញុំនិយាយពួកគាត់ប្រកាសជាចូលចិត្តបងប្រកាសជាយល់ព្រមនឹងគោលការណ៍របស់ពួកយើងអ៊ីសុងខ្ញុំពិតជាស្រឡាញ់បងចង់រៀបការជាមួយបងមែនខ្ញុំចង់ធ្វើជាប្រពន្ធរបស់បងហេតុនេះខ្ញុំសង្ឃឹមថាបងអាចប្រមូលភាពក្លាហានទៅជួបនឹងឪពុកម្ដាយរបស់ខ្ញុំចាំពេលពុកខ្ញុំមកវិញហើយបងទៅជួបពួកគាត់ជាមួយនឹងខ្ញុំទៅល្អទេហឹមល្អទេអ៊ីសុងដាប់បៃអូនដាប់បៃអនាគតពួកយើងទោះបីជាឪពុកម្ដាយអូនមានការយល់ច្រឡំចំពោះបងក៏បងប្រកាសជាប្រឹងប្រែងបងក៏គាត់ឲ្យលើកអូនឲ្យបងណាអូនត្រូវតែប្រមបានទេហ៎នៅឲ្យស្ងៀមនៅឲ្យស្ងៀមស្រីថោកទាបឯងលែងខ្ញុំតែឯងហូរហាត់ខ្លាំងណាស់ឯងបែរជាហ៊ានវាយលោកម្ចាស់ឈៀនផងឯងត្រូវដឹងថាលោកម្ចាស់ឈៀនជាម្ចាស់ទ្រព្យធំបំផុតរបស់ជនហ្វុងឡើយគេសន្តិវាយគេប្រកាសជាមិនអាចមកទៀតទេខ្ញុំបើកភ្នែកសម្លឹងមើលម្ចាស់ទ្រព្យរបស់ខ្ញុំត្រូវឯងដេញទៅបាត់ហើយហើយនឹងប្រាក់50តម្លឹងរបស់ខ្ញុំទៀតខ្ញុំគិតក៏ខឹងដែរខ្ញុំថ្ងៃនេះត្រូវតែធ្វើឲ្យឯងស្លាប់ឡើងខ្ញុំមូលទៅឡើងមូលជាប់ដុំដុំមូលមូលខំក៏បានតែខំខំឲ្យចេះជីតែមកខំខំមិញមៃខ្ញុំមិនទាន់ស្លាប់នោះទេឯងស្រែកស្អីទៅមិញមៃខ្ញុំសង្ហាដាច់ទេមិញពួកគេមកហើយសង្ហាអេយកនេះចំណក់នេះទៅឃុំក្នុងបន្ទប់ទៅមិនឲ្យគេហូបអីមួយថ្ងៃចាំមើលគេអាចខ្លាំងដល់ពេលណាទៀតទៅបាទបាទបាទទៅនៅឲ្យស្ងៀមមើលអូយសបាយដល់ហើយវៃអឺផឹកតាមស្រួលអឺអូយនឹកដល់អូនតាមជួបមកទឹកហើយមើលអឺឡោខ្ញុំសង្ហាដែរទីសង្ហាមកមកមកចាំជើងឲ្យខ្ញុំតិចខ្ញុំខ្លួនដែរទេហៃយ៉ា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 លេងបានសប្បាយចិត្តដែរទីអាយយ៉ាលេងតាមស្រួលចុះណាអ្នកប៉ុសទាំងពីរមិនក៏ក្រមកយ៉ាងនេះអញ្ចឹងខ្ញុំរងចាំពួកលោកជូនណាស់ហើយចាំយូរអេកុំនិយាយច្រើនពេកខ្ញុំលើថាជុនហ្វុងឡៅរបស់មិញមានកំពូលស្រីស្អាតទៅតាមមកដល់
ឥឡូវគេនៅឯណាទៅឆាប់យកមកអាយ៉ាអ្នកប្រុសទាំងពីរអ្នកចំោះរបស់ពួកលោកពិតជារវេសជាងតិចរបស់ឆ្កែទៅទៀតដឹងថាកន្លែងពួកយើងនេះមានកំពូលស្រីស្អាតម្នាក់មកដល់ពួកជើងមកដល់ថ្ងៃនេះហើយរកសពកន្លែងអស់ទៅហើយតែមិនឃើញកំពូលស្រីស្អាតមានតែមកកន្លែងហ្នឹងយ៉ាងម៉េចអ្នកប្រុសទាំងពីរកំអាឆាវឆាវអីកំពូលស្រីស្អាតម្នាក់នេះគេផ្កាសាយហើយត្រូវហើយផ្កាសាយផ្កាសាយផ្កាសាយពីថ្ងៃទៀតទៅអាចជាសះស្បើយហេតុនេះមករយៈពេលនេះពួកលោកមិនបានជួបទេផ្កាសាយផ្កាសាយខ្លាចស្អីទៅនៅផ្ទះយើងមានឆ្នាំតើមានឆ្នាំច្រើនណាស់ត្រូវហើយមិញមីខ្ញុំប្រាប់មិញទៅចោះណាឲ្យតែមិញនាំមនុស្សចេញមកឲ្យទៅវិញជាមួយនឹងពួកយើងខ្ញុំនឹងព្យាបាលគេឲ្យជាហើយនាំឲ្យមិញវិញអត់ខូចខាតអ្វីទេណានាំឲ្យមិញវិញមកគេប៉ុណ្ណឹងនៅតែប៉ុណ្ណឹងអាដែលអត់ស្គមអត់ធាត់អីទេនេះល្អដូចដើមម៉ែនិយាយស្អីហ្នឹងដូចដើមពួកលោកកថាពួកលោកកថានិយាយលេងបែបនេះក៏ចង់នាំមនុស្សទៅមិនដែរទេណាខ្ញុំប្រាប់ពួកលោកចុះគេគឺជាស្រីកំមមិនត្រឹមតែមានរូបរាងស្អាតទេមកយ៉ាងទៀតនោះស្បែកមុខរបស់គេគឺសក់ខ្ចីខ្លាំងណាស់ជាកំពូលស្រីស្អាតម្នាក់ណាដឹងដែរទេកំពូលស្រីស្អាតតែមែនទេអាយ៉ាថ្ងៃនេះពួកលោកមិនបានជួបទេខ្ញុំប្រាប់ពួកលោកចុះគេលក់តែចំណាញមិនលក់ខ្លួនទេចង់ជួបគេមួយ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 ដិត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 អឺមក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 ភៃមកភៃតម្លឹងតម្លឹងមកភៃអាហាភៃតម្លឹងមកភៃតម្លឹងមកភៃតម្លឹងមកភៃតម្លឹងលោកអូអាយប៉ុន្តែមិញមិញខ្ញុំប្រាប់មិញចុះណានៅមុនពេលដែលពួកយើងបានជួបគេមិនឲ្យអ្នកណាជួបទេដឹងហើយនៅត្រូវត្រូវដឹងហើយដឹងហើយអាយ៉ាបើអ្នកប្រុសទាំងពីរបានផ្ដាច់ផ្ដាំបែបនេះទៅហើយអញ្ចឹងខ្ញុំគឺធានាចំពោះអ្នកប្រុសតែចុះសម្រាប់ចឹងសម្រាប់អញ្ចឹងហើយសម្រាប់អញ្ចឹងហើយមើលស្អីទៅជូនភ្ញៀវទៅអូជូនភ្ញៀវជូនភ្ញៀវជូនភ្ញៀវម៉ាស់ម៉ាស់ជេជឿជឿជឿតែប្រុសទៅពីអត់ជឿជឿអ្នកប្រុសទាំងពីរជឿតាមសម្រួលចាំជឿជឿជឿបបៃតម្លឹកឃើញបបៃតម្លឹកលោកអើយបបៃតម្លឹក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 អូយអូយដើមឡើយខ្ញុំចង់បានមួយតម្លឹងអាតែគេបែរជាឲ្យខ្ញុំអភ័យតម្លឹក10តម្លឹងទៅវិញបែរជាមានមនុស្សល្ងងយ៉ាងនេះហើយឡើងដល់ទៅ20តម្លឹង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 លោកមេប៉ាអង្គរៈឆ្វេងអ្នកទាំងពីរមកវិញហើយអង្គរៈស្ដាំប្រហែលថ្ងៃដែលខ្ញុំមិននៅក្នុងប៉ាក់មានរឿងអីកាលឡើងតែមែនទេលោកមេប៉ាក់មានសំណាងល្អថ្មីថ្មីនេះក្នុងប៉ាក់គ្មានរឿងអ្វីទេគ្រាន់តែតាមដំណឹងពីប៉ាក់សាខាប្រាប់ថា
ហាម៉ានាំទ័ពលួចឆ្មក់ចូលមូលដ្ឋានជើងអញ្ចឹងស្ថានភាពយ៉ាងម៉េចតើត្រូវការឲ្យប៉ាជើងទៅជួយដែរទេលោកមេប៉ាទុកចិត្តចុះគួជឿស៊ីងបានយកឈ្នះហាម៉ាហើយល្អណាស់អញ្ចឹងខ្ញុំមិនយល់ទេគួជឿស៊ីងគ្មានតំណែងតំណងអីជាមួយប៉ាឈូកសជាងទីហេតុអីក៏លោកចង់ឲ្យគេជួយអង្គរៈស្ដាំគួជឿស៊ីងនៅប៉ាឈូកសជាងប្រឆាំងនឹងរាជការដូចគ្នាអ្វីត្បិតតែមិនដាល់តាក់តងនឹងគ្នាតែគួរតែជួយដល់គ្នាដែរម្យ៉ាងទៀតបរិវេណអំណាចរបស់គួជឿស៊ីងមិនតូចជាងប៉ាឈូកសជាងទីបើអាចរួមដៃគ្នាបានច្បាស់ជាអាចអុកលុកសម្បុកចាស់របស់ស្ដេចនោះបានលោកមេប៉ានិយាយត្រូវគឺខ្ញុំនឹងងងខ្លៅត្រូវឲ្យអង្គរៈឆ្វេងមេប៉ាយកលិញជឺ5000បានហើយតែមែនទេពួកយើងបានយកលិញជឺ5000មកវិញហើយពេលនេះគ្រាន់តែចាំឲ្យលោកមេប៉ាហូបវាគឺអាចបង្កើនកម្លាំងធាត10ដងហើយអូចាំពេលកម្លាំងធាតខ្ញុំរីចម្រើនហើយភារកិច្ចចម្បងយកក្បាលរបស់ពុកខ្ញុំមកវិញលោកមេប៉ារឿងនេះមិនចាំបាច់ឲ្យលោកចេញមុខដល់ផ្ទាល់ទេប្រគល់ឲ្យខ្ញុំចុះអត់ទេក្នុងរាជវាំងមានកងទ័ពយាមកាមលើកនេះគ្រោះថ្នាក់ណាខ្ញុំមិនអាចឲ្យអ្នកទាំងពីរផ្សងគ្រោះថ្នាក់លោកមេប៉ាគឺព្រោះតែគ្រោះថ្នាក់បើខ្ញុំនឹងអង្គរៈស្ដាំកំដោះលោកទៅគឺអាចជួយដល់លោកបានបើជួបនឹងសាមានម្នាក់នោះអ្នកគ្រូឈប់និយាយទៀតទៅបើខ្ញុំទៅនោះមានមនុស្សថ្មជួយអាចទៅមុននឹងដកថយបានមនុស្សច្រើនបែរជាពិបាកទៅវិញបើលើកនេះមានឱកាសនោះខ្ញុំត្រូវតែសម្លាប់ស្ដាច់ឆ្កែនោះដោយផ្ទាល់ដៃរបស់ខ្ញុំទើបខ្ញុំអស់ចិត្តលោកគ្រូហឹមលោកគ្រូមកវិញហើយយើលៀងគ្រូមកវិញយូរហើយនៅទីនេះរងចាំពួកអញរហូតពួកយើងអង្គុយចុះនិយាយគ្នាទៅឡោះលោកគ្រូគ្រូពូហើយនិងគ្រូអ៊ំរបស់ខ្ញុំមានយល់ព្រមជួយខ្ញុំទេអញ្ចឹងមែនរឿងមួយពួកគេមកស្រាលអធិរាជរបស់យើងនេះមិនមែនទេគ្រាន់តែសិស្សច្បងសិស្សប្អូនរបស់ខ្ញុំនោះពួកគេមិនព្រមចូលរួមចំនួនរបស់មនុស្សលោកតែប៉ុណ្ណោះអញ្ចឹងសិស្សប្អូនរបស់លោកហងយានទៅអង្វរពួកគេដែរទេមិនបាច់បារម្ភទេបើពួកគេមិនព្រមចុះមកជួយពួកយើងទៅហើយអញ្ចឹងប្រកាសជាមិនអាចទៅជួយហងយានបានដែរបើអញ្ចឹងទៅហើយមិនចាំបាច់ធ្វើឲ្យគ្រូពូនិងគ្រូអ៊ំពិបាកទេត្រូវហល់គ្រូនៅក្រោមជំនួយពីនាងហូយ៉ងគឺខ្ញុំបានហូបលិញជឺប្រាប់ពោះនាងហូយ៉ងមួយរយៈពេលដែលខ្ញុំមកនៅនេះពិតជាអរគុណដល់នាងដែលបានជួយជើលៀងរបស់ខ្ញុំណាស់មិនបាច់គួរសមទេខ្ញុំយល់ថាជើលៀងជាអធិរាជប៉ិនប្រកាសជាជួយដល់គេហើយចំណែកលិញជឿននោះគេមិនបានហូបវាទាំងស្រុងទេគេគ្រាន់តែហូបមួយផ្នែកតូចប៉ុណ្ណោះលើកនេះតាខ្ញុំតាពីមានបញ្ហាច្រើនណាស់អាចជោគបានមួយផ្នែកតូចគឺមិនងាយស្រួលនោះទេណាស់តែត្រូវអរគុណអ្នកនាងហួយ៉ងដល់ដែរមិនខុសទេលើកនេះមិនមែននាងហួយ៉ងនិងនាងឈីឈីកើទេគឺពួកយើងមិនអាចយកឈ្នះលីងអឺហើយនឹងអ្នកគ្រូរបស់គេពួកលោកគួរសំពេចហើយចំណែកហានលីងអឺម្នាក់នោះមកកំតែមានមនុស្សថ្មជួយដល់គេសំអាងលើក្បាច់កូនឆ្មាជើងបីរបស់គេនោះខ្ញុំចាត់ការគេបានយូរណាស់ហើយនាងហួយ៉ងថ្ងៃក្រោយត្រូវការឲ្យនាងជួយបង្រៀនក្បាច់គុណដល់ចៅលៀងផងបែបនេះទើបថ្ងៃក្រោយគេអាចឯករាជ្យដល់ខ្លួនឯងបានយាយលៀងជាមនុស្សពូកែម្នាក់ខ្ញុំជឿថាគេប្រកាសជាអាចមានសមត្ថភាពដែលធំជាងនេះទៀតត្រូវហើយមនុស្សគួជឿស៊ីងម្នាក់នេះមិនដឹងថាពួកនាងធ្លាប់លឺដែរឬក៏អត់គួជឿស៊ីងគេគឺគួជឿស៊ីងបង្កើតតបខ្លួនឯងណាស់ហើយចាមានអំណាចធំណាស់
រាជការចាត់តបមកកំចាត់ជាច្រើនដងសុទ្ធតែមិនបានផលទេលោកគ្រូហេតុអីក៏រំលឹកដល់ពួកគេអញ្ចឹងគឺសិស្សច្បងនិងសិស្សប្អូនរបស់គ្រូផ្ដល់យោបល់ឲ្យពួកយើងទៅរួមដៃជាមួយនឹងគូជឿស៊ីងមកសម្រាប់កិច្ចការធំតែបាទគូជឿស៊ីងម្នាក់នេះបង្កើតតបដល់ខ្លួនអញទៅហើយពួកយើងមិនអាចបញ្ចប់បញ្ចូលឲ្យគេមកជួយពួកយើងបានទេឬមួយលោកមានវិធីអីទេខ្ញុំគឺគិតថាយ៉ាងម៉េចឬមួយលោកបញ្ជាជាក់ពួកយើងទេអូណានាងឈីកើយល់ច្រឡំហើយខ្ញុំគ្រាន់តែមិនដឹងថាផែនការមួយនេះអាចសម្រេចបានឬក៏អត់ហើយនេះខ្ញុំចង់ទៅហើយជួយដល់ផ្ទាល់សិនចាំគិតទៀតលោកគ្រូត្រូវការខ្ញុំកំដៅលោកគ្រូទៅដែរទេមិនបាច់ទេគ្រូទៅតែម្នាក់ឯងបានហើយអញ្ចឹងបានខ្ញុំនៅនៅទីនេះរង់ចាំដំណឹងល្អពីលោកគ្រូចុះចាលៀងលោកបានហប់លេងជឿហើយកំឡុងធាតលោកនៅពេលនេះកាន់ឡើងជាងពីមុនឆ្ងាញ់ណាស់ពេលនេះក៏ជាឱកាសល្អសម្រាប់ហាត់ក្បាច់គុណទៀតហាត់នេះប្រហែលថ្ងៃនេះលោកគឺតាមខ្ញុំវឹកហាត់កំឡុងធាតខ្ញុំចង់បង្រៀនក្បាច់គុណខ្លះដល់លោកអញ្ចឹងអរគុណនាងហ៊ូយ៉ុងហើយចូលលៀងគួរតកែមាត់ហើយលោកគ្រូចង់មានន័យថានាងហ៊ូយ៉ុងគឺសម្រាប់ឲ្យឯងហើយអ្នកគ្រូគឺមានន័យថាគឺឲ្យបង្ហាញអ្នកនាងហ៊ូយ៉ុងថាអ្នកគ្រូខ្ញុំអរគុណអ្នកគ្រូហើយគួរសំពេចហើយ